គណៈទីនយើងបានសិក្សានៅក្នុងសិក្ខាបទទី10ទៅទៀតណាខ្ញុំកាលខ្ញុំបាទក៏រំលឹកបន្តិចនៅសិក្ខាបទទី10ជាតរូបទៅទៀតណាជាតរូបៈនឹងទៀតហើយពុទ្ធបរិស័ទជើញទៅមើលបន្ថែមនៅក្នុងបេដកអត្ថកថាលេខ3ទំព័រ251ទៀតនេះ105ទៀតណាឬក៏បេដកអត្ថកថាលេខ3ដដែលគឺនៅក្នុងទំព័រ185ទៀតគ្រាន់តែរំលឹកបន្តិចថាសិក្ខាបទទី10នេះទៀតណាទី10នេះគឺអ្នករក្សាសិល10ភិក្ខុសាមណេរក៏ត្រូវរក្សានៅក្នុងសិក្ខាបទទី10ហ្នឹងដែរអញ្ចឹងនៅក្នុងបិដកថាកថាហ្នឹងលោកបានបញ្ជាក់ឲ្យគឺថាណែវិធីបដិបត្តិក្នុងមាសនិងប្រាក់អញ្ចឹងទៀតណាលោកបញ្ជាក់លោកប្រាប់យើងឲ្យថាត្រូវបដិបត្តិដូចម្តេចសម្រាប់អ្នកដែលរក្សាសិក្ខាបទ10ហ្នឹងទៀតទី10ហ្នឹងទៀតណាអញ្ចឹងចំពោះមាសនិងប្រាក់នេះគឺតកតងនឹងបើយើងនិយាយតាមវិន័យគឺអចិត្តកៈសិក្ខាបទទោះបីមិនដឹងក៏ត្រូវទោសដែរទៀតអញ្ចឹងទៀតណាគឺថាទទួលខ្លួនឯងក្តីប្រើគេឲ្យទទួលក្តីត្រេកអរក្តីយើងបានដឹងហើយថាទទួលខ្លួនយើងយើងដឹងហើយប្រើគេឲ្យទទួលក៏ដឹងដែរប៉ុន្តែកន្លែងត្រេកអរនេះហើយបានបញ្យល់អំពីសេចក្តីត្រេកអរហ្នឹងថាសេចក្តីត្រេកអរហ្នឹងមានត្រេកអរក្នុងទីចំពោះមុខហើយត្រេកអរក្នុងទីចំពោះមុខតើដោយម្តេចបើសិនជាគេដាក់ប្រាក់ណាដាក់មាសនិងប្រាក់ឲ្យពលថាណាសូមប្រើមាសប្រាក់នេះចុះណាបើមិនហាមដោយកាយដោយវាចាដោយចិត្តអញ្ចឹងទេណាចិត្តហ្នឹងគឺចិត្តគិតថាមិនប្រើប្រាស់ហ្នឹងថាចិត្តគិតថាមិនប្រើប្រាស់ទេរបស់ហ្នឹងអាហ្នឹងហាមដោយចិត្តអញ្ចឹងហើយបើសិនជាអត់មានហាមដោយកាយអត់មានហាមដោយវាចាអត់មានហាមដោយចិត្តដោយចិត្តមិនបានគិតថាចិត្តគិតថាមិនប្រើប្រាស់ទេគឺឈ្មោះថាត្រេកអរដោយចិត្តសម្រាប់ភិក្ខុក៏កាត់អាបត្តិបាចិត្តយៈទៅហើយសម្រាប់សាមណេរសម្រាប់គ្រីវាហ្នឹងយើងមើលតាមនឹងនេះទៀតណាសិលនឹងទៀតចុះត្រេកអរក្នុងទីកំបាំងមុខតើដូចម្តេចណាគេຕົកមាសប្រាក់នៅឯទីនោះទីណាដែលកំបាំងមុខយើងហើយគេប្រាប់ថាសូមប្រើប្រាស់មាសនិងប្រាក់នោះចុះណាបើមិនហាមដោយកាយវាចាចិត្តគឺចិត្តនេះចិត្តគិតថាមិនប្រើប្រាស់ដូចគ្នាកាហាមដោយចិត្តបើសិនជាយើងមិនហាមអញ្ចឹងទេឈ្មោះថាយើងត្រេកអរទៀតត្រេកអរហ្នឹងត្រូវអាបត្តិហ្នឹងពីព្រោះក៏ត្រូវអាបត្តិបាចិត្តយៈដូចគ្នាតាមណេនិងអ្នករសាសិល10ហ្នឹងនឹងយើងតាមហ្នឹងទៀតណាត្រូវដាច់សិលយ៉ាងណានឹងអញ្ចឹងទៀតណាអញ្ចឹងកន្លែងត្រេកអរសំបីតែត្រេកអរហ្នឹងមិនបានផងត្រេកអរដោយចិត្តទៅទៀតណាហើយថ្ងៃមុនមកយើងលើកមកហើយថាណាទោះបីត្រេកអរដោយចិត្តហ្នឹងក៏វាប្រព្រឹត្តទៅជាកម្មដែរហើយអត្ថកថាថាចូលមโนហ្នឹងប្រព្រឹត្តទៅដោយម្តេចកើតថាកើតការដោយសារហេតុអីដោយសារចិត្តយើងនេះគឺយើងមិនគិតថាយើងគិតថាយើងបានន័យថាមិនគិតថាយើងមិនប្រើទៀតអញ្ចឹងទេណាអានឹងឈ្មោះថាត្រេកអរអញ្ចឹងជាប់ហើយពុទ្ធបរិស័ទអាចទៅមើលនៅក្នុងបិដកនឹងបន្ថែមទៀតទៅហើយនៅក្នុងនេះក៏គោរពជូននៅក្នុងសោតនេះមួយទៀតណានៅមិនសោតទេទៀតក្នុងវិន័យបិដកដែរគឺបិដកថាថាលេខ7ទំព័រ7706ទៀតក្នុងវិន័យបិដកទៀតណាគ្នា298ទៀតមនាលអ្នកមានអាយុទាំងឡាយសម័យមួយព្រះមានពភាគង់នៅវត្តអេតពុនរបស់អាណាថបណ្ឌិកសេដ្ឋីទីក្រុងសាវត្ថីមនាលអ្នកមានអាយុទាំងឡាយកាលដែលព្រះមានពភាគង់នៅទីនោះព្រ
្រះអង្គទ្រង់ត្រាស់ហៅភិក្ខុទាំងឡាយមកថាមនីភិក្ខុទាំងឡាយព្រះច័ន្ទនិងព្រះអាទិត្យសៅមងដោយបកលេសទាំងឡាយណាហើយរមែងមិនរងរឿងមិនភ្លឺមិនមិនភ្លឺមិនភ្លឺត្រចះឧបកលេសរបស់ព្រះច័ន្ទនិងព្រះអាទិត្យទាំងនោះមាន4យ៉ាងឧបកលេស4យ៉ាងនោះដោយម្ដេចខ្លះមនីលភិក្ខុទាំងឡាយព្រះច័ន្ទនិងព្រះអាទិត្យសៅមងដោយឧបកលេសណាហើយរមែងមិនរងរឿងមិនភ្លឺមិនភ្លឺច្បាស់ឧបកលេសរបស់ព្រះច័ន្ទនិងព្រះអាទិត្យនោះគឺបបោក1មនីលភិក្ខុទាំងឡាយព្រះច័ន្ទនិងព្រះអាទិត្យសៅមងដោយឧបកលេសណាហើយរមែងមិនរងរឿងមិនភ្លឺមិនភ្លឺត្រចះឧបកលេសរបស់ព្រះច័ន្ទនិងព្រះអាទិត្យនោះគឺទឹកសន្សើមចុះអាប់1មនីលភិក្ខុទាំងឡាយព្រះអាទិត្យនិងព្រះច័ន្ទសៅមងដោយឧបកលេសណាហើយរមែងមិនរងរឿងមិនភ្លឺមិនភ្លឺត្រចះឧបកលេសរបស់ព្រះច័ន្ទនិងព្រះអាទិត្យនោះគឺផ្សែងនិងធូលី1មនីលភិក្ខុទាំងឡាយព្រះច័ន្ទនិងព្រះអាទិត្យសៅមងដោយឧបកលេសណាហើយរមែងមិនរងរឿងមិនភ្លឺមិនភ្លឺត្រចះឧបកលេសរបស់ព្រះច័ន្ទនិងព្រះអាទិត្យនោះគឺរាហុអសរិន1មនីលភិក្ខុទាំងឡាយព្រះអាទិត្យនិងព្រះច័ន្ទសៅមងដោយឧបកលេសណាហើយរមែងមិនរងរឿងមិនភ្លឺមិនភ្លឺត្រចះឧបកលេសរបស់ព្រះច័ន្ទនិងព្រះអាទិត្យនោះមាន4យ៉ាងនេះឯងមនីលភិក្ខុទាំងឡាយសមណៈនិងព្រាហ្មណ៍ណាសមណៈនិងព្រាហ្មណ៍ទៀតណាមិនមែនសម្រាប់តែសមណៈមួយទេណាព្រាហ្មណ៍រក្សាសិល10ទេណាមនីលភិក្ខុទាំងឡាយសមណៈនិងព្រាហ្មណ៍ទាំងឡាយពួកមួយសៅមងដោយឧបកលេសណាហើយរមែងមិនរងរឿងមិនភ្លឺមិនភ្លឺត្រចះឧបកលេសរបស់សមណៈនិងព្រាហ្មណ៍ទាំងនេះក៏មាន4យ៉ាងដូចឆ្លោះដែរឧបកលេសទាំង4យ៉ាងដូចម្ដេចខ្លះមនីលភិក្ខុទាំងឡាយសមណៈនិងព្រាហ្មណ៍ពួកមួយហត្សរានិងមេរ័យមិនវាចាកិរិយាផកសុរានិងមេរ័យមនីលភិក្ខុទាំងឡាយសមណៈនិងព្រាហ្មណ៍ទាំងឡាយពួកមួយសៅមងដោយឧបកលេសណាហើយរមែងមិនរងរឿងមិនភ្លឺមិនត្រចះត្រចង់ឧបកលេសរបស់សមណៈនិងព្រាហ្មណ៍នេះជាដំបូងមនីលភិក្ខុទាំងឡាយពាក្យដតីនៅមានទៀតសមណៈនិងព្រាហ្មណ៍ទាំងឡាយពួកមួយសែបនៅមេធនធម្មមិនវាចាកមេធនធម្មមនីលភិក្ខុទាំងឡាយសមណៈនិងព្រាហ្មណ៍ពួកមួយសៅមងដោយឧបកលេសណាហើយរមែងមិនរងរឿងមិនភ្លឺមិនភ្លឺត្រចះឧបកលេសរបស់សមណៈនិងព្រាហ្មណ៍នេះជាគម្រប់2មនីលភិក្ខុទាំងឡាយពាក្យដតីនៅមានតទៅទៀតសមណៈនិងព្រាហ្មណ៍ទាំងឡាយពួកមួយកាន់មាសនិងប្រាក់ណានេះយើងលើកដល់ទី3ទៀតណាកាន់មាសនិងប្រាក់មិនវាចាកិរិយាទទួលមាសនិងប្រាក់មនីលភិក្ខុទាំងឡាយសមណៈនិងព្រាហ្មណ៍ទាំងឡាយពួកមួយសៅមងដោយឧបកលេសណាហើយរមែងមិនរងរឿងមិនភ្លឺមិនភ្លឺត្រចះឧបកលេសរបស់សមណៈនិងព្រាហ្មណ៍នេះជាគម្រប់3មនីលភិក្ខុទាំងឡាយពាក្យដតីនៅមានតទៅទៀតសមណៈនិងព្រាហ្មណ៍ទាំងឡាយពួកមួយចិញ្ចឹមជីវិតដោយមច្ឆាជីវៈមិនវាចាកមច្ឆាជីវៈមនីលភិក្ខុទាំងឡាយសមណៈនិងព្រាហ្មណ៍ពួកមួយសៅមងដោយឧបកលេសណាហើយរមែងមិនរងរឿងមិនភ្លឺមិនភ្លឺត្រចះឧបកលេសរបស់សមណៈនិងព្រាហ្មណ៍នេះជាគម្រប់4មនីលភិក្ខុទាំងឡាយសមណៈនិងព្រាហ្មណ៍ទាំងឡាយពួកមួយសៅមងដោយឧបកលេសណាហើយរមែងមិនរងរឿងមិនភ្លឺមិនភ្លឺត្រចះឧបកលេសរបស់សមណៈនិងព្រាហ្មណ៍មាន4យ៉ាងនេះឯងមនីលអ្នកដ៏មានអាយុទាំងឡាយព្រះមានពាក្យត្រង់ត្រាស់ពាក្យនេះហើយលោកព្រះសកលត្រង់ត្រាស់ពាក្យនេះចប់ហើយលំដាប់នោះព្រះសាស្តាត្រង់សម្ដែងដូច្នោះតទៅទៀតថាសមណៈនិងព្រាហ្មណ៍ទាំងឡាយពួកមួយសៅមងហើយដោយរាគៈនិងទោសៈជាបរោះដែលអវិជ្ជាបិទបាំងហើយមានសេចក្តីត្រេកអរក្នុងរូបជាទីស្រឡាញ់
ហកសូរានិងមេរៃសែបមេធនធមមិនដឹងច្បាស់នៅតោកត្រេកអរចំពោះមាសនិងប្រាក់សាមណៈនិងព្រាហ្មណ៍ទាំងឡាយពួកមួយចិញ្ចឹមជីវិតដោយមច្ឆាជីវៈសាមណៈនិងព្រាហ្មណ៍ទាំងឡាយពួកមួយសៅមងដោយបកិលេសទាំងឡាយណាក៏មិនបរិសុទ្ធប្រកបដោយធូលីគឺកិលេសរមែងមិនរុងរឿងមិនភ្លឺច្បាស់ប្រៀបដោយសត្វមរឹកអបកិលេសទាំងឡាយនោះប្រពុតមានផៅពងដល់ខ្ពង់ខ្ពស់ដូចជាព្រះអាទិត្យទ្រង់ត្រាស់សម្ដែងហើយសាមណៈនិងព្រាហ្មណ៍ទាំងនោះត្រូវងងឹតគឺអវិជ្ជារួមរិតហើយជាទាសៈនៃតណ្ហាប្រកបដោយតណ្ហាដែលដឹកនាំសត្វទៅក្នុងភពតែញ៉ាំងរាងកាយជារបស់គ្រោះគ្រាតឲ្យចម្រើនឡើងហើយកាន់យកនៅភពថ្មីទៀតសូមអនុមោទនាទៀតណាកណាទៀតនៅក្នុងនេះនៅតែឃើញទាសៈនៃតណ្ហាទៀតណាហើយអ្នកប្រលឹកថាមានប្រាក់គួរដល់បុគ្គលណាកាមគុណ5គួរដល់បុគ្គលនោះទៀតអីយើងស្រាប់តែយើងតែលះកាមគុណហើយទៅសេវាមាសប្រាក់វិញដូចពាក្យខាងដើមខាងចុងដូចមិនស៊ីគ្នាទេណាអញ្ចឹងទេណាដូច្នោះហើយអ្នកប្រាថ្នាសិល10ហ្នឹងយើងប្រាថ្នាយើងលះហើយទេណាដល់ពេលមកស្ដាប់ប្រពន្ធឯកាត្រង់ហ្នឹងវិញថាមាសប្រាក់គួរដល់បុគ្គលណាកាមគុណគួរដល់បុគ្គលនោះអញ្ចឹងយើងបានពិចារណានៅត្រង់ហ្នឹងទេណានៅត្រង់ចំណុចនេះក៏យើងខ្ញុំទាំងឡាយជាកូនសិស្សក៏សូមអរវាពីសំណាក់លោកគ្រូបន្ថែមទៀតដើម្បីបានជាការចេះដឹងដើម្បីសេចក្តីចម្រើនដល់ពួកយើងខ្ញុំជាកូនសិស្សជាទៀនដល់អនុគ្រូលោកគ្រូបាទសូមគោរពជើញទៀតបាទសាធុបាទសូមត្រេកអររីករាយជ្រះថ្លានៅក្នុងព្រះធម៌ទៀតលោកគ្រូបានរតនាមកមានសេចក្តីពីរោះបត់នឹងចេញជាអ្នកសំឡេងយ៉ាងនេះយើងខានឬអស់ច្រើនជាតិសែនកោតជាតិច្រើនផែនដីមកហើយទៀតណារយធម៌របស់ព្រះសម្មាសម្ពុទ្ធនេះនឹងដូច្នេះគឺការត្រេកអរចំពោះមាសនិងប្រាក់នឹងក៏ការមកគុណនឹងក៏វាគួរដូចតែគ្នាអញ្ចឹងណាហើយវាដូចតែការសែបមេធនដែរយើងមើលភិក្ខុសែបមេធនត្រូវបរាជិកទេណាហើយរបស់សៅម៉ងនឹងមានការផឹកសូរាសែបមេធនហើយត្រេកអរចំពោះមាសនិងប្រាក់ចិញ្ចឹមជីវិតខុស4ហ្នឹងគឺសៅម៉ងអញ្ចឹងធัว4ហ្នឹងគឺសៅម៉ងដូចគ្នាផឹកសូរាសែបមេធុនហើយត្រេកអរចំពោះមាសនិងប្រាក់ហើយនឹងការចិញ្ចឹមជីវិតខុសឧបកិលេសនេះគ្រឿងសៅម៉ងកម្មកិលេសនឹងគេឡៃប្រកបដោយកម្មនឹងឯងនឹងចំណុចហ្នឹងយើងសួរថាចុះហេតុអីបានត្រូវធ្លាក់ចុះនៅក្នុងធម៌4ហ្នឹងអញ្ចឹងព្រះអង្គទ្រង់ត្រាស់សម្ដែងរួមមកខាងក្រោយនេះវាជាទាសៈនៃតណ្ហាណែព្រះអង្គសម្ដែងមកខាងក្រោយដែលប្រកបដោយឧបកិលេស4ហ្នឹងទេណាណាទ្រង់ត្រាស់សម្ដែងហើយថាសម្មណៈនិងព្រាហ្មណ៍ទាំងនោះត្រូវងងឹតគឺអវិជ្ជារូបរិទ្ធហើយជាទាសៈនៃតណ្ហាប្រកបដោយតណ្ហា
ដែលដឹកនាំសត្វទៅក្នុងភពនឹងយើងស្ដាប់មកប៉ុណ្ណេះកុំតាន់និយាយឡើយដល់តែយើងគិតលះបានគ្រាន់តែឲ្យយើងបានយល់ថាវាពិតជាដូច្នោះមែនណាអ្នកត្រេកអរនឹងមាសនឹងប្រាក់ហ្នឹងណាគឺត្រូវសៅមងដោយប្រច័នសៅមងដោយពពកដោយអាប់អញ្ចឹងណាព្រោះតែយើងឲ្យយល់ថាការដែលត្រេកអរនឹងមាសនឹងដោយមាសនឹងប្រាក់ហ្នឹងសមណៈឬព្រាមហ្នឹងណាសមណៈនឹងព្រាមហ្នឹងគឺសំដៅដល់អ្នកដែលបរិភោគបាយដែលគេឲ្យដោយសទ្ធាទេណាក៏ប៉ុន្តែជាអ្នកត្រេកអរដោយមាសនឹងប្រាក់សមណៈក្តីព្រាមក្តីព្រោះមានខាងសាសនាព្រាមហ្នឹងគេបួសជាព្រាមទៅប៉ុន្តែនៅត្រេកអរដោយមាសនឹងប្រាក់ហ្នឹងហើយបើនៅត្រេកអរដោយមាសនឹងប្រាក់បរិភោគភោជនដែលគេឲ្យដោយសទ្ធានេះវាសៅមងទេណាណាវាដូចតែបុគ្គលសាយមេធុនដូចតែបុគ្គលផឹកសូរានឹងដែរយើងបើឃើញសមណៈព្រាមផឹកសូរាយើងហាក់ដូចជាថាវាមិនសមគួរតែបើឃើញមាសកាន់ប្រាក់យើងបែរទៅជាថាមិនអីវិញយើងអាចគិតអញ្ចឹងដែរទេណាហ្នឹងចឹងយើងបានស្ដាប់ត្រង់នឹងមកបានយើងគិតមើលថាព្រះសម្មាសម្ពុទ្ធដែលព្រះអង្គនាំនៅវត្ថុដែលជាប្រយោជន៍ឲ្យយើងនាំចេញនៅវត្ថុមិនជាប្រយោជន៍ហ្នឹងណាហ្នឹងយើងស្ទើរតែមិនយល់ពីអ្វីដែលព្រះអង្គកំពុងណែនាំយើងផងទេយើងនេះវាមិនមែនត្រូវចេះទៅរង្គៀសមាសនឹងប្រាក់អីមានអគេរកតែមាសច្រើននឹងបានហើយទៅណាមាសប្រាក់កាន់ទៅសៅមងហើយបើប្រហែលអ្នកបួសនឹងសៅមងហើយចុះតម្រាំយើងមិនបួសនោះសៅមងប៉ុណ្ណាទៅទេណាហ្នឹងអញ្ចឹងកុំតាន់ឡើយគិតទៅដល់ថាលះបងបានតែគិតថាយើងយល់តាមព្រះអង្គជឿព្រះអង្គឬអត់ប៉ុណ្ណឹងហ្នឹងហើយតែញ៉ាំងរាងកាយជារបស់ក្រូតក្រៀតឲ្យចម្រើនឡើងក្នុងភពថ្មីនេះកើតកាយនេះនឹងដោយសារសេចក្តីត្រេកអរចំពោះមាសនិងប្រាក់ជាដើមនឹងឯងក៏ញ៉ាំងតណ្ហានឹងនាំឲ្យកើតក្នុងភពថ្មីបាននៅកាយនេះនៅក្នុងព្រះអតកថាបានពន្យល់ថានៅក្នុងពោះវែកអាសេរពឹសមានរបស់មិនស្អាត5យ៉ាងឈប់ហ្នឹងហើយបងប្រៀបមានរបស់មិនល្អ5យ៉ាងរបស់មិនជាប្រយោជន៍5យ៉ាងនៅក្នុងអសេរពឹសហ្នឹងនៅក្នុងកាយនេះបុគ្គលណាកាន់យកកាយនេះហើយក៏ឈ្មោះថាកាន់យកនៅរបស់មិនជាប្រយោជន៍5យ៉ាងដូចគ្នាណាបាទនៅក្នុងអសេរពឹសនេះចាំអត់ច្បាស់ទេនៅក្នុងកាយនេះចាំច្បាស់ព្រោះកាលអាននឹងធ្វើទុកក្នុងចិត្តទៅក្នុងកាយនេះគឺកាលណាដែលកាន់យកកាយនេះហើយឈ្មោះថាកាន់យកនៅជារាមួយជារបស់មិនជាប្រយោជន៍កាលណាដែលកាន់យកកាយនេះហើយឈ្មោះថាកាន់យកព្យាធិមួយជារបស់មិនជាប្រយោជន៍កាលណាដែលកាន់យកកាយនេះហើយឈ្មោះថាកាន់យកនៅសេចក្តីស្លាប់មួយជារបស់មិនជាប្រយោជន៍កាលណាកាន់យកកាយនេះហើយឈ្មោះថាកាន់យកនៅរបស់មិនស្អាតមួយជារបស់មិនជាប្រយោជន៍កាលណាកាន់យកកាយនេះឈ្មោះថាកាន់យកនៅរបស់ស្អុយ
អញ្ចឹងមានន័យថានៅក្នុងកាយនេះគឺមានរបស់មិនជាប្រយោជន៍5យ៉ាងឲ្យតែកាយនឹងកើតឡើងមានន័យថាជារាជាធិមរណៈនៃជារានេះក៏មិនជាប្រយោជន៍ដែរចាស់នឹងស្បែកជ្រួញជ្រាវការរួញថយនៃជ្រួញជ្រាវការរួញថយនៃអាយុជាធិអពាតជំងឺដង្កាត់សេចក្តីស្លាប់សុទ្ធតែជារបស់មិនប្រយោជន៍កាយនេះជារបស់មិនស្អាតហើយជារបស់ស្អុយកាយនេះស្អុយទេណាណាងូតទឹកអត់ដោះសាប៊ូអីហ្នឹងក្លិនស្អុយឆ្អាបពេញហ្នឹងទេណាដូច្នេះមានន័យថាកាលណាដែលកាន់យកកាយនេះនៅក្នុងភពថ្មីទៀតបុគ្គលនោះឈ្មោះថាកាន់យកនៅរបស់មិនជាប្រយោជន៍5យ៉ាងហើយរបស់មិនជាប្រយោជន៍5យ៉ាងហ្នឹងសួរថាបានមកពីណាថាបានមកពីតណ្ហានេះណាបានមកពីអវិជ្ជាបានមកពីតណ្ហាហ្នឹងទៀតនឹងដូច្នេះហើយយើងបានស្ដាប់នៅសេចក្តីនៃប្រធัวនេះគឺព្យាយាមញ៉ាំងនៅយោនិសោមនសិការៈនឹងឲ្យបានរឿយរឿយឲ្យបានចម្រើនឡើងមកណាពុទ្ធបរិស័ទនឹងប្រែត្រឡប់ការគិតប្រែត្រឡប់នៅសេចក្តីយល់របស់ខ្លួននឹងមកទាំងអស់នឹងដោយសារយើងបានស្ដាប់នៅធម្មទេសនារបស់ព្រះដមានពុភៈនេះឯងទៀតណានេះខ្ញុំបកណ្ណាចូលរួមជាមួយលោកគ្រូណាបានឃើញសេចក្តីនៃប្រធัวហ្នឹងព្រះអង្គសម្ដែងធ្លាក់ចូលមកដល់តណ្ហាហើយតណ្ហាហ្នឹងនាំឲ្យសត្វហ្នឹងកើតក្នុងភពតែញ៉ាំងរាងកាយជារបស់គ្រោតគ្រាតឲ្យចម្រើនក្នុងភពថ្មីរាងកាយជារបស់គ្រោតគ្រាតដូច្នេះបុគ្គលណាបានរាងកាយនេះឈ្មោះថាបាននៅរបស់មិនជាប្រយោជន៍5យ៉ាងជរាព្យាធិមរណៈមិនស្អាតស្អុយណាបានរបស់មិនជាប្រយោជន៍តាមធម្មតារបស់ស្អុយដែលជាប្រយោជន៍ហ៎របស់បដិគោលក៏ខ្វក់ដែលជាប្រយោជន៍សេចក្តីស្លាប់មិនជាប្រយោជន៍ជំងឺដង្កាត់មិនជាប្រយោជន៍ជារាមិនជាប្រយោជន៍ឈ្មោះថាកាន់យករបស់មិនជាប្រយោជន៍5យ៉ាងចាំអញ្ចឹងទេណាយើងមានកាយនេះឈ្មោះថាកាន់យករបស់មិនជាប្រយោជន៍5យ៉ាងដូចនៅក្នុងអសេរពឹសអញ្ចឹងទេណាណាអញ្ចឹងខ្ញុំកណ្ណាចូលរួមជាមួយលោកគ្រូបានប៉ុណ្ណេះទៀតបាទសូមគោរពអញ្ជើញលោកគ្រូបន្តទៅទៀតទេណាសូមគោរពអរគុណទៀតបាទសាធុសូមគោរពអរគុណលោកគ្រូដោយសេចក្តីជ្រះថ្លានៅអសេរពឹសរបស់កាយទីខ្លះក៏លោកសំដែងអសេរពឹស4យ៉ាងទៀតណាតកតងដីទឹកភ្លើងខ្យល់នេះទៀតណាធាតុខ្យល់នឹងកម្រើកស្លាប់បានយើងទៀតណាតែចូលធាតុនឹងកម្រើកក៏ស្លាប់បានដែរទៀតនឹងមានសំដែងនៅក្នុងនេះប្រៀបទៅជាអសេរពឹសដែរទៀតណា4ដែរទៀតច្រើនណាស់ទេណាជាយកណីផងអាស័យរពឹសផងសក់គ្រប់ទាំងអស់ហើយកាយនេះប៉ុន្តែយើងដឹងមិនទេជាមួយកាយហ្នឹងអត់ដែលឃើញអាស័យរពឹសអត់ដែលឃើញយកណីទេណាហើយជាយកហើយដែលមិនទេណាប្រឡោមយើងទេណាជារយៈទឹកក៏មានដែរទេណាបើអត់មានប្រៀបធៀបទៅកន្លែងណាដែលថាល្អផងទេណាស្ដាប់ទៅរយៈទឹកយកណីជាអ្នកលេងកលសពបែបយ៉ាងទាំងអស់ទេនិយាយអញ្ចឹងទៅទៀតណាទៅអញ្ចឹងទៅវិញទៅទៀតណាបើយើងស្ដាប់ប៉ុណ្ណឹងមកយើងអាចបានភ្ញាក់នៅក្នុងរឿងហ្នឹងទៀតណាវានៅតែដោយសារយើងកាន់យកនៅក្នុងនិច្ចៈទៀតណាឬក៏សុភៈនិមិត្តទៀតយើងអាចកាន់យកនៅក្នុងអនិច្ចៈនិងអសុភៈទៀតបើកាន់យកតែអញ្ចឹងមកបន្តិចទៅឃើញបានហើយ
យើងឃើញបានថាអញ្ចឹងមែនវាមានអីមិនអញ្ចឹងបើក្នុងពោះសត្វតែលិមួកហ្នឹងអ្នកណាថាអត់មានលិមួកស្លាប់ហ៎អត់មានលិមួកសោះស្លាប់ទេមែនអត់មានលិមួកហ្នឹងរស់ទេណាអត់មានលិមួកស្លាប់ហើយប៉ែតលើកលែងតែពេលណាមួយវាដាក់ថ្នាំបញ្ចុះដើម្បីសងពវៀននឹងទេអត់លិមួកមកផ្លែតហ្នឹងថាអត់លិមួកយូរមកស្លាប់ដែរពវៀននឹងស្អិតជាប់គ្នាស្លាប់ទេអញ្ចឹងកុំខ្លាំងពេកណាទេណាធុងលិមួកទេទេណាមិនដាល់ពេលណាអត់លិមួកម្ដងទេយើងនេះធុងដាក់លិមួកយើងគិតមើលទេណាតែខ្ពើមលិមួកយ៉ាងម៉េចបើយើងជាធុងលិមួកហ្នឹងទេណាអត់លិមួកពវៀនស្អិតជាប់គ្នាស្លាប់ទេអត់មានលិមួកនៅក្នុងពវៀនធំហ្នឹងទេណាមែនរឿងធម្មតាទេគិតមើលអីបើយើងជាថងលិមួកហ្នឹងយើងទៅខាងដាក់អ្នកណាទេណាទេថងលិមួកដូចតែគ្នាមានអ្នកណាក្រាន់បាយជាងអ្នកណាទេណាអញ្ចឹងទេណាកណាទៀនអញ្ចឹងក៏អញ្ចឹងកណាខ្ញុំបាទសូមឱកាសបន្តទៅទៀតទៀតណាសិក្ខាបទ10នេះយើងបានចប់ហើយទៀតអញ្ចឹងយើងចូលដល់ការសមាធិណាទៀតណាសមាធិនេះវាត្រូវមានឆន្ទៈវិរិយៈចិត្តវិមង្សានឹងយ៉ាងណាយើងនឹងរត់ទៅនៅក្នុងសភៅកាលីវិស្ធរហ្នឹងទំព័រ107អញ្ចឹងណាទៀតណាណាគាត់បីជ្រាបសិក្ខាបទនីមួយនីមួយយកត្រឹមនេះទៀតណាទាំង10សិក្ខាបទនេះបុគ្គលសមាទានដោយឆន្ទៈឬវិរិយៈចិត្តវិមង្សាដែលថោបថយឈ្មោះថាហីណាណាដោយឆន្ទៈវិរិយៈចិត្តវិមង្សាជាកណ្ដាលឈ្មោះថាមជ្ឈិមៈដោយឆន្ទៈវិរិយៈចិត្តវិមង្សាយ៉ាងប្រណិតឈ្មោះថាបណិតៈម្យ៉ាងទៀតសិក្ខាបទ10នេះសៅមងដោយតណ្ហាទិដ្ឋិនិងមានះឈ្មោះថាហីណាដែលមិនសៅមងឈ្មោះថាកណ្ដាលដែលបញ្ញាឧបត្ថម្ភក្នុងសិក្ខាបទនោះឈ្មោះថាយ៉ាងប្រណិតម្យ៉ាងទៀតសិក្ខាបទទាំងនេះដែលសមាទានដល់កុសលលចិត្តជាញាណឧបយុត្តឈ្មោះថាហីណាតែសមាទានដល់កុសលចិត្តជាញាណសម្បយុត្តឈ្មោះជាសង្ខារិកៈឈ្មោះថាមជ្ឈិមៈដែលសមាទានដោយកុសលចិត្តជាញាណសម្បយុត្តអសង្ខារិកៈឈ្មោះថាបណិតៈគាត់បីជ្រាបសិក្ខាបទមានហីណៈជាដើមដោយពោលមកដូច្នោះឯមេតិកាខ្ញុំលើកឡើងជាបទតាំងតុកដើម្បីពណ៌នាបាថៈនៃសិក្ខាបទដោយ6គាថាមានពាក្យថាសិក្ខាបទនេះបុគ្គលណាពោលពោលទីណាពោលក្នុងកាលណាពោលព្រោះហេតុអ្វីជាដើមមេតិកានោះខ្ញុំប្រកាសដោយអត្តដោយជើងជាអ្នកមានប្រមាណប៉ុណ្ណេះឯងសិក្ខាបទ5 8 10ចប់ពុទ្ធបរិស័ទអាចទៅមើលបន្ថែមនៅក្នុងបេដកអត្ថកថាលេខ32ទំព័រ28ទៀតបេដកបាលីប្រែអត់មានអត្ថកថាទេនៅលេខ52អញ្ចឹងទេណាកណាទៀតអញ្ចឹងសម្បីតែការសមាធិនេះក៏យើងមើលឲ្យបានល្អល្អណាទៀតណាតើយើងសមាធិដោយឆន្ទៈវិរិយៈចិត្តវិមង្សានេះយ៉ាងម៉េចទៀតណាថោបថយហើយណាទៀតណាធ្វើលេងលេងទៀតណាហើយធ្វើលេងលេងទៀតណានេះមានពុទ្ធបរិស័ទណាសមាធិលេងលេងទៀតណាសិក្ខាបទ5នេះនឹងចូលហើយណានឹងថោបថយទៀតណាថោបថយថោបទៀតជន់ទៀតហ្នឹងទៀតណាហើយបើសិនជាដោយឆន្ទៈវិរិយៈចិត្តវិមង្សានឹងជាកណ្ដាលទេក៏មកជាមគ្គទៅទៀតណាបើដោយឆន្ទៈវិរិយៈចិត្តវិមង្សានឹងយ៉ាងប្រណិតក៏ឈ្មោះថាបណិតៈទៅទៀតហើយសិក្ខាបទទាំង10នេះទៀតណាសៅមងដោយតណ្ហា
ទិដ្ឋិនិងមានះឈ្មោះថាហៃណៈទៀតអញ្ចឹងយើងគិតមើលទៀតណាហៃណៈទៅរើរួចជាមួយតណ្ហាទៀតណាជាមួយទិដ្ឋិមួយមានះនេះទៀតណាមិនងាយទេទៀតវាលំបាកនឹងបានបរិសុទ្ធទេទេណាបាក់នឹងបានដល់ទៅបណៃតៈនឹងយើងវាលំបាកអញ្ចឹងទៀតណាណាអញ្ចឹងត្រង់ចំណុចនេះពួកយើងខ្ញុំជាកូនសិស្សក៏សូមអរវាទីលោកគ្រូបន្ថែមទៀតផងដែរលោកគ្រូបាទដើម្បីសេចក្តីចម្រើនដល់ពួកយើងខ្ញុំទាំងឡាយទៀតសូមគ្រប់ជើញទៀតបាទសាធុទៀតបាទសូមគោរពអរគុណលោកគ្រូដោយសេចក្តីជ្រះថ្លាទៀតយើងមើលចំណុចខាងក្រោយដែលប្រកបដោយបញ្ញាណាមានន័យថាបញ្ញាឧបធម្មក្នុងសិក្ខាបទនោះឈ្មោះថាប្រណិតគឺនៅត្រង់នេះគឺចូលមកដល់វិបស្សនានឹងគឺប្រណិតណាដែលបញ្ញាយៈបរិសុទ្ធតិបុគ្គលបរិសុទ្ធបានដោយបញ្ញាប៉ុន្តែសំបីតែសិក្ខាបទហ្នឹងសមាទានដោយមហាកុសលញាណសម្បយុត្តហ្នឹងក៏ឈ្មោះថាប្រណិតដែរនឹងចំណុចមួយដោយថាកុសលហ្នឹងប្រកបដោយបញ្ញាដល់ទៅពេលចំណុចពិសេសណាในการสมาธิเสลนังหายในประเทศในขนมกาจำราในสตัปทานบูนดอยจำไหนใบเนี่ยมีในทาการสมาธิเสลระบบบุกโกลได้มีในตัดเทวิสัตถินะมีในทาการเคยระบบริสัตถ์ก็เคยเนียมรูปพรมแดงปัจจัยណាបញ្ញានឹងគឺមានកម្លាំងព្រោះការឃើញនាមនឹងរូបហើយបញ្ញាមានកម្លាំងខ្សោយព្រោះមិនឃើញនាមរូបហ្នឹងដូច្នេះវាចូលដល់មកដល់ប្រណិតវាត្រង់បុគ្គលហ្នឹងគឺមាននៅចេតនាក្នុងការសមាទានឬក្នុងការវាចាកការសម្លាប់សត្វសតបដ្ឋានឹងក៏មកដល់ព្រមឃើញថាជាចិត្តដែលប្រាសចាករាគៈកុសលចេតនាដែលវាចាកការសម្លាប់ជាដើមឬក៏នៅក្នុងខណៈសមាទានសិលហ្នឹងណាមួយសមាទានសិលវាអត់ឃើញនៅកុសលចេតនាហ្នឹងថាជាតួសិលទេឃើញនៅខ្លួនអ្នកសមាទានខ្លួនអ្នកកាន់សិលអ្នកដតីអ្នកសមាទានសិលអ្នកដតីអ្នកកាន់សិលឃើញអញ្ចឹងវាអត់ឃើញសិលនឹងកើតឡើងចេតនាជាតួសិលនឹងអត់ឃើញវាអត់មានវិបស្សនាត្រង់ហ្នឹងមានន័យថាมันបានចម្រើននៅចិត្តានុបស្សនាសតបដ្ឋានដែលនៅក្នុងហ្នឹងគឺពិចារណានៅចិត្តដែលប្រចាករាគៈតែដល់ទៅពេលឃើញនៅចេតនាសិលនឹងក្តីណាចេតនាក្នុងការធ្វើទាននោះក្តីគឺឃើញថាជាចិត្តដែលប្រចាករាគៈនៅត្រង់នេះឯងគឺបញ្ញាមានកម្លាំងណាណានៅត្រង់ហ្នឹងឯដែលធ្វើឲ្យសិលហ្នឹងបរិសុទ្ធណាការសមាធិសិលហ្នឹងធ្វើឲ្យមាននៅបញ្ញាសិលនៅក្នុងទីណាបញ្ញាមាននៅក្នុងទីនោះណាបញ្ញាមាននៅក្នុងទីណាសិលមាននៅក្នុងទីនោះ
ណាហើយបើមិនមានសិលបញ្ញាក៏មិនមានមិនមានបញ្ញាសិលក៏មិនមានណាដូច្នេះសិលជំរះបញ្ញាបញ្ញាជំរះសិលសិលនាំឲ្យកើតនៅបញ្ញាដល់ទៅពេលមានបញ្ញាហើយវារារាំងនៅសកាយៈទិដ្ឋិមិនឲ្យឃើញថាជាសត្វជាបុគ្គលបញ្ញាដឹងសិលទៅតាមសេចក្តីពិតនេះឯងធ្វើឲ្យសិលហ្នឹងគឺប្រណិតដូច្នេះនៅត្រង់នេះដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថាសិលជំរះបញ្ញាបញ្ញាជំរះសិលណានៅត្រង់ហ្នឹងណាដូច្នេះគឺអញ្ចឹងបានគុណរបស់កុលបុត្រដែលតាំងនៅក្នុងសិលហើយចម្រើនសតិប្បដ្ឋាន4ដោយចំណែក3នេះឯងដែលថាសិលជំរះបញ្ញាបញ្ញាជំរះសិលបុគ្គលហ្នឹងគឺអាស្រ័យទិដ្ឋិត្រង់សិលបរិសុទ្ធឃើញទេមានសិលបរិសុទ្ធរួចហើយក៏ជាអាហារនៃសតិប្បដ្ឋាន4បញ្ញានឹងកើតឡើងបញ្ញានឹងឯងដែលធ្វើឲ្យសិលហ្នឹងមិនត្រូវស្ទាបអង្អែលដោយតណ្ហានិងទិដ្ឋិជាសិលរួចខ្លួនសិលហ្នឹងមិនប្រព្រឹត្តទៅជាខ្ញុំនៃតណ្ហាណាជាសិលរួចខ្លួនជាសិលប្រព្រឹត្តទៅដើម្បីសមាធិឃើញនេះវាត្រូវធ្វើឲ្យសិលហ្នឹងបរិសុទ្ធវិញដោយបញ្ញានេះឯងនឹងនៅត្រង់នេះគេថាសិលជំរះបញ្ញាបញ្ញាជំរះសិលឃើញពិសេសហ្នឹងគុណត្រង់ហ្នឹងទេណានឹងដូច្នេះហើយបានពុទ្ធបរិស័ទហ្នឹងគឺថារក្សាសិលហ្នឹងគឺថាក្រៃលែងដោយបុគ្គលដែលមានភ្នែកម្ខាងឲ្យត្រូវរក្សាភ្នែកមួយចំហៀងហ្នឹងអញ្ចឹងទេណាណាគឺផ្ដើមពីសិក្ខាបទ5ហ្នឹងទេបាទនេះខ្ញុំកណាចូលរួមជាមួយលោកគ្រូណាប៉ុណ្ណេះដើម្បីឲ្យដឹងថាយើងសមាទានសិលហើយហ្នឹងតើសិលយើងបរិសុទ្ធដោយអីគឺដោយបញ្ញាហើយសិលហ្នឹងឯងដែលជំរះបញ្ញាបញ្ញាហ្នឹងគឺជំរះសិលហ្នឹងគឺព្រះអង្គសម្ដែងធម៌ហ្នឹងប្រៀបដូចជាជើងឆ្វេងលាងជើងស្ដាំជើងស្ដាំលាងជើងឆ្វេងហ្នឹងណាហ្នឹងពធហ្នឹងព្រះអង្គសម្ដែងពិសេសនៅត្រង់កន្លែងហ្នឹងទេណាហ្នឹងសិលមិនមាននៅទីណាបញ្ញាក៏អត់មាននៅក្នុងទីនោះបញ្ញាមិនមាននៅក្នុងទីណាសិលក៏មិនមាននៅក្នុងទីនោះហ្នឹងបុគ្គលអត់បញ្ញាមិនអាចរក្សាសិលឲ្យមកតាមបានទេគង់តែទ្រុះសិលមិនខានពីព្រោះអត់មានគ្រឿងធ្វើឲ្យបរិសុទ្ធក៏មានបញ្ញាជាគ្រឿងជំរះសិលទេណាហើយសិលមាននៅក្នុងទីណាបញ្ញាក៏មាននៅក្នុងទីនោះដែរដូច្នេះគឺសិលនិងបញ្ញានេះឯងជំរះគ្នាទៅវិញទៅមកទេបាទនឹងខ្ញុំកណាកាន់យកអត្ថសេចក្តីនឹងមកដើម្បីឲ្យចូលបានថាអ្នកដែលយើងសមាទានសិលឲ្យទៅជាបណ្ឌិតទៅជាបណ្ឌិតដោយបញ្ញាហ្នឹងបញ្ញាឧបធម្មហ្នឹងទេណាសិក្ខាបទនេះឈ្មោះថាយ៉ាងប្រណិតគឺដោយសារហ្នឹងឯងគឺបញ្ញាជំរះសិលហ្នឹងទៀតបាទអញ្ចឹងគោរពជូនលោកគ្រូប្រមាណប៉ុណ្ណេះទៀតនឹងពុទ្ធបរិស័ទបានស្ដាប់ឡៃនេះលៀបលៀបពុទ្ធបរិស័ទឲ្យទៀតណាបាទសូមគោរពជើញលោកគ្រូសាធុសូមគោរពអរគុណលោកគ្រូដោយសេចក្តីជ្រះថ្លាទៀតកាលណាទៀតនៅក្នុងនេះដំបូងយើងសមាទានសិលទៀតណាដោយមានសម្បយុត្តជាអសង្ខារិកៈហ្នឹងដោយអត់មានអ្នកដតីដឹកនាំទេណាជាបណ្ឌិតទៀតក៏ប៉ុន្តែឆ្លងត្រង់នឹងឲ្យផុតមកដែលលោកគ្រូមានប្រសាសន៍ហ្នឹងគឺបាននៃកតិវិសុទ្ធិទៀតណាគឺឃើញនាមមួយរូបមួយទៀតណាសិលហ្នឹងក្រៃលែងណាទៀតណាហើយនៅត្រង់នេះគឺលើកអំពីគុណនៃវិបស្សនាញាណបន្តិចចាស់តទៅនឹងការឃើញនាមមួយរូបមួយទៀតណានៅក្នុងការរលឹកជាតិទៀតណាក៏ពេលនិវាសានុសតិញាណនេះគឺសាសនាដតីក៏អាចរលឹកបាន40កាប់ដែរទៀតហើយអធិកថាបញ្យលថាហេតុអីបានជារលឹកបានត្រឹម40កាប់ដោយសារសាសនាដតីហ្នឹងអត់មានវិបស្សនាញាណទេដូច្នោះសម័យនេះយើងគួរតែកំណត់នាមមួយរូបមួយដើម្បីឲ្យរលឹកបានមួយសែនកាប់អីទៅទៀតណាមួយអសង្ខ័យកាប់អីណោះព្រះសរិបបត់ទៅទៀតណា
ីមិនបានយើងមិនមកកំណត់មើលកំណត់មានវិបស្សនាញាណទៅបញ្ញាម្លឹងទេណាសាសនាដតីបាននៅសមាបត្តិ8ហ្នឹងទេណាក៏រលឹកជាតិបានតែ40កាប់ទេហើយអធកថាបានបញ្ជាក់ថាហេតុអីបានរលឹកបានត្រឹមប៉ុណ្ណឹងព្រោះសមាបត្តិ8ដូចតែគ្នាទេទៀតណានៅក្នុងពុទ្ធសាសនាក៏អញ្ចឹងដែរទៀតណារូបសមាបត្តិនិងអរូបសមាបត្តិហ្នឹងក៏ប៉ុន្តែនៅក្នុងខាងក្រៅសាសនានោះអត់ដឹងនាមនិងរូបទៀតណាអត់មានអត់ស្គាល់នាមនិងរូបទេទៀតដល់ចឹងទៅបញ្ញាហ្នឹងគឺកម្រិតត្រឹម40កាប់ទៀតតែនៅក្នុងសាសនាព្រះអង្គបាននៅរូបសមាបត្តិ4អរូបសមាបត្តិ4សមាបត្តិ8ហ្នឹងគឺមានវិបស្សនាណាដែលមាននាមនិងរូបទេណាក៏ច្បាស់នៅនាមនិងរូបទេណាហ្នឹងអត្ថកថាពន្យល់ទៀតដូច្នោះបុគ្គលដែលប្រាថ្នានៅបញ្ញាទៀតណាកំណត់នាមមួយរូបមួយនឹងទៅទៀតឲ្យបាននៅទិដ្ឋិវិសុទ្ធិនឹងទៅសិលនឹងលែងសូវខ្វាយខ្វល់នឹងរឿងដាច់ប៉ុន្មានហើយទៀតណាបានគុណរបស់ទិដ្ឋិវិសុទ្ធិនេះវិញយកមកយកនឹងសិលហ្នឹងទៀតណាជាបុគ្គលដែលបរិបូរដោយស្មារតីហ្នឹងមិនងាយដាច់សិលទេទៀតកណាទៀតអញ្ចឹងយើងបន្តទៅសូត្រមួយចាស់ទៀតណានៅក្នុងទំព័រ108ទៀតសតន្តបិដកបញ្ចសីលសមាទានសមាទានិយតថេរបទានទី4អានិសង្ឃនៃសិក្ខាបទ5គ្រានោះខ្ញុំកើតជាបុរសអ្នកស៊ីឈ្នួលក្នុងក្រុងចន្ទវតីខ្ញុំរវល់តែនឹងការងាររបស់ជនដតីមិនបាននៅបព្វជាខ្ញុំគិតថាបុគ្គលទាំងឡាយដែលត្រូវងងឹតធំបិទបាំងហើយរមែងឆេះដោយភ្លើងបីយ៉ាងអញក៏បីកិច្ចចេញដោយឧបាយណាណោះអញជាមនុស្សកំព្រាធ្វើនៅការស៊ីឈ្នួលទាំងតីយធររបស់អញក៏មិនមានបើដូច្នោះគួរតែអញរក្សាសីល5ឲ្យពេញលេញមានប្រធេរៈមួយអង្គឈ្មោះនីសភៈជាសាវករបស់ព្រះមនីព្រះនាមអនោមទេស័យខ្ញុំក៏ចូលទៅរកប្រធេរៈអង្គនោះឲ្យទទួលនៅសិក្ខាបទទាំង5ក្នុងសម័យនោះអាយុរបស់សាទមានប្រមាណ100,000ឆ្នាំខ្ញុំរក្សាសីល5ឲ្យបរិបូរអស់កាលប៉ុណ្ណោះដែរលោកមរណកាលមកដល់ព្រមហើយទេវតាទាំងឡាយលួងលោមខ្ញុំថាណែអ្នកនិរតុករត់ដែលតឹមដោយសេះ1,000នេះមកប្រកាសដល់អ្នកហើយកាលបើចិត្តជាខាងក្រោយកំពុងប្រព្រឹត្តទៅខ្ញុំបានរលឹកនៅសិលរបស់ខ្ញុំបានទៅកាន់ស្ថានតាវតឹងដោយសារអំពើដែលខ្ញុំធ្វើហើយនោះខ្ញុំបានជាធំជាងទេវតាសោយទេវរាជមានពួកស្រីអប្សរចោមរោមសោយសេចក្តីសុខដល់ជាទឹកអស់30ដងខ្ញុំជាស្ដេចចក្រពតអស់75ដងបានសោយរាជបានសោយប្រទេសរាជដល់ធំទូលាយរាប់បានមួយអសង្ខ័យជាតិខ្ញុំច្បុតចាកទេវលោកត្រូវកុសលមូលដាស់តឿនមកកើតក្នុងត្រកូលមហាសាលដ៏ស្ដុកស្ដម្ភក្នុងក្រុងវេសាលីកាលសាសនារបស់ប្រជញ្ញស្រីកំពុងរុងរឿងមាតានិងបិតារបស់ខ្ញុំបានទទួលនៅសិក្ខាបទទាំង5ក្នុងកាលចិត្តចូលវស្សាខ្ញុំបានទទួលសិលជាមួយនឹងមេដាហើយបានរលឹកឃើញនៅសិលរបស់ខ្ញុំអង្គុយលើអាសនៈមួយហើយបានដល់នៅអរហន្តខ្ញុំមានអាយុ5ឆ្នាំអំពីកំណើតបានដល់នៅអរហន្តប្រពុតមានចក្ខុត្រង់ជ្រាបនៅគុណរបស់ខ្ញុំហើយត្រង់ឲ្យឧបសម្បទាជាភិក្ខុដល់ខ្ញុំរក្សានៅសិក្ខាបទទាំង5ពេញលេញខ្ញុំមិនដែលទៅកាន់កំណើតអសុរកាយទេអកាប់នឹងប្រមាណនឹងបានអំពីផាត់ទៅកាប់នេះ
ខ្ញុំនោះបានទទួលនៅយុះព្រោះហេតុដីសិលទាំងនោះខ្ញុំកាលសំដែងនៅកោតនៃកាប់គាត់បីសំដែងជាឯកទេសមួយចំណែកមួយចំណែកខ្ញុំរក្សាសិលទាំង5ហើយបាននៅត្រៃហេតុគឺខ្ញុំជាអ្នកមានអាយុវែងមួយមានទ្រព្យច្រើនមួយមានប្រាជ្ញាមុខមុតមួយមួយទៀតខ្ញុំសំដែងនៅភាពនៃខ្លួនជាបរិសុទ្ធដល់ក្រៃលែងជាងជនទាំងពួងអន្តោលទៅក្នុងភពតូចនិងភពធំហើយតែងបាននៅឋានៈទាំងនោះសាវកទាំងឡាយរបស់ព្រះជន្មស្រីកាលប្រព្រឹត្តក្នុងសិលនិងប្រមាណមិនបានបើលោកនៅត្រេកអរក្នុងភពតើនឹងបានផលដោយម្តេចទៅសិល5ដែលខ្ញុំជាអ្នកស៊ីឈ្នួលគេមានព្យាយាមប្រព្រឹត្តល្អហើយខ្ញុំបានរួចចាកចំណងទាំងពួងក្នុងថ្ងៃនេះដោយសារសិលនោះក្នុងកាប់ប្រមាណមិនបានអំពីកាប់នេះព្រោះហេតុដែលខ្ញុំរក្សាសិល5ខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃសិល5បដិសម្ភិទា4ពីម៉ោង8អភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាក់ច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធក៏ខ្ញុំបានប្រតិបត្តិហើយបានលើកថាបញ្ចសីលៈសមាទាននិយត្តិដ៏មានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូច្នោះសូមអនុមោទនាទេណាគណៈទានយើងមើលអត្ថកថាបន្តិចទៀតណាដើម្បីបានជ្រាបនៅក្នុងរឿងហ្នឹងទៀតណាអត្ថកថាបញ្ចសីលៈសមាទាននិយត្តិរាបទានអបទានរបស់បញ្ចសីលៈសមាទាននិយត្តិមានពាក្យផ្ដើមថាអ្នកកិរេចន្ទៈវតិយាដូច្នោះប្រធារៈអង្គនោះក៏មានក៏ជាអ្នកមានអធិការបានធ្វើមកហើយក្នុងប្រពុតមុនសន្សំបុណ្យទាំងឡាយដែលជាឧបនិស្ស័យនៃព្រះនិព្វានក្នុងភពលោកនោះក្នុងកាលនៃព្រះដ៏មានប្រភាកព្រះនាមអនោមទស្សីកើតក្នុងត្រកូលមួយជាអ្នកក្រីក្រតាមសំគួរដល់កុសលកម្មដែលខ្លួនធ្វើក្នុងភពមុនតើមានបាយទឹកនិងភោជនតិចធ្វើការស៊ីឈ្នួលអ្នកដតីចិញ្ចឹមជីវិតដឹងដល់តោក្នុងសង្សារៈបំណងនឹងបួសតែមិនបានបួសទើបសមាទានសិល5ក្នុងសំណាក់ព្រះនីសភៈទេសាវករបស់ព្រះមានរូបភាពព្រះនាមអនោមទស្សីព្រោះកើតក្នុងសម័យដែលមនុស្សមានអាយុវែងរក្សាសិលអស់មួយសែនឆ្នាំដោយកម្មនោះក៏ល្បត់នោះក៏អន្តោទៅក្នុងទេវតានិងមនុស្សទាំងឡាយក្នុងពុទ្ធបាទកាលនេះកើតក្នុងត្រកូលមហាសាលក្នុងក្រុងវេសាលីឃើញមេដាបៃតាសមាទានសិលរលឹកដល់សិលរបស់ខ្លួនចម្រើនវិបស្សនាសម្រាប់អរហន្តហើយបួសលោករលឹកដល់បព្វកម្មរបស់ខ្លួនកើតនៅសោមនស្សកាលប្រកាសអបទានដែលប្រព្រឹត្តក្នុងដែលប្រព្រឹត្តមកក្នុងកាលមុនដោយអំណាចឧទានទើបពោលពាក្យថាអ្នកកិរេចន្ទៈវតិយាដូច្នោះជាដើមបទថាភតកោអាសហង្គតតាសេចក្តីថាក្នុងកាលនោះគឺក្នុងកាលដែលខ្ញុំបំពេញបុណ្យខ្ញុំជាអ្នកស៊ីឈ្នួលគឺជាអ្នកធ្វើការងារដើម្បីថ្លៃឈ្នួលបទថាបរកម្មាយនេយុត្តោសេចក្តីថាខ្ញុំប្រកបគឺខ្វល់ខ្វាយក្នុងការធ្វើការងាររបស់អ្នកដតីដើម្បីថ្លៃឈ្នួលព្រោះมันមានឱកាសទើបมันបានបួសដើម្បីឲ្យទីបំផុតចាកសង្សារៈបទថាមហន្តៈការៈបិហេតាសេចក្តីថាជាបុគ្គលដែលងងឹតគឺកិលេសដ៏ធំបិទបាំងហើយ
រត់រុំរារាំងហើយបាត់ថាតេវិធៈគិហេអុយៈរេសេចក្តីថាដែលភ្លើង3កងពោលគឺភ្លើងនរកភ្លើងប្រែតភ្លើងសង្សារៈកំពុងឆេះអធិប្បាយថាខ្ញុំក៏បីជាអ្នកដោះខ្លួនចេញដោយអបាយអ្វីគឺដោយហេតុអ្វីតេយធរគឺវត្ថុដែលគួរឲ្យដូចជាបាយនិងទឹកជាដើមរបស់ខ្ញុំមិនមានព្រោះជាអ្នកក្រីក្រទុរគតត្រូវធ្វើការស៊ីឈ្នួលចិញ្ចឹមជីវិតពាក្យថាយ៉ាងនូនីហੰបច្ចៈសៃឡាំងរៈខេយ៉ាងបរិបោរយ៉ាងសេចក្តីថាបើដូច្នោះខ្ញុំគប្បីសមាទានសីល5ឲ្យបរិបោអធិប្បាយថាខ្ញុំគប្បីរក្សាឲ្យល្អឲ្យចម្រើនល្អបាត់ថាស្វាហੰយសៈមនុភវੰសេចក្តីថាខ្ញុំនោះសោយនៅយុសធំក្នុងទេវតានិងមនុស្សទាំងឡាយដោយកម្លាំងគឺដោយអានិភាពនៃសិលទាំងនោះអធិប្បាយថាសម្បីសរសើរនៃសិលទាំងនោះអះកោតកាប់ក៏ប្រកាសគឺធ្វើឲ្យប្រកាសត្រឹមតែចំណែកមួយប៉ុណ្ណោះពាក្យដ៏សេះមានអត្ថងាយយល់ហើយសូមអនុមោទនាទេណាពុទ្ធបរិស័ទអាចទៅរកមើលនៅក្នុងបិដកអត្ថកថាលេខ60ទេណាទំព័រ119ទៅមើលទៅអបទានទេណានៅក្នុងគម្ពីរអបទានទៀតគណៈទៀតនៅក្នុងនេះក៏ពួកយើងខ្ញុំជាកូនសិស្សសូមការអនុគ្រោះពីសំណាក់លោកគ្រូដើម្បីបាននាំបរិយាយណាផ្សេងទៀតដើម្បីបានជាសេចក្តីចម្រើនដល់ពួកយើងខ្ញុំជាកូនសិស្សទាំងឡាយជាទៀនដល់អនុគ្រោះលោកគ្រូបាទសូមគោរពជើញទៀតបាទសាធុបាទសូមត្រេកអររីករាយជ្រះថ្លាទៀតណាពុទ្ធបរិស័ទគ្រូសាស្តាប្រធានយើងមើលស្ដាប់ការសមាទានសិល5ទេណាណាអស់100,000ឆ្នាំ100,000ណាមនុស្សអាយុ100,000ឆ្នាំ100,000ឆ្នាំហើយឥឡូវនេះយើងអាយុខ្ទង់75អីហ្នឹងមើលតើយើងបានរក្សាសិល5ហ្នឹងតិចមែនតើណារក្សាបាន1,000ឆ្នាំផងហើយព្រះថេរៈលោកព្រះសា100,000ឆ្នាំ100,000ឆ្នាំសម័យព្រះសម្មាសម្ពុទ្ធអនោមទេស័យព្រះសម្មាសម្ពុទ្ធអនោមទេស័យរាប់ត្រឡប់ថយក្រោយទៅវិញគឺ1អសង្ខ័យសែនកាប់ហើយ1អសង្ខ័យកាប់ហ្នឹងយូរណាសែនកោតកាប់រាប់មិនអស់1អសង្ខ័យហ្នឹងព្រះសម្មាសម្ពុទ្ធអនោមទេស័យព្រះអគ្គសាវកណាចម្លាញ់ទាំងពីរហ្នឹងដែលនាំគ្នាថ្វាយទៀន7ថ្ងៃហើយព្រះសារីបុត្រប្រាប់នឹងរលឹកកាលសម័យព្រះសម្មាសម្ពុទ្ធអនោមទេស័យនឹងតិចណាព្រះសារីបុត្រប្រាប់ថាខ្ញុំនឹងប្រាថ្នាជាអគ្គសាវកហើយសម្លាញ់ឯងហ្នឹងណាប្រាថ្នាជាអគ្គសាវកឆ្វេងទៅទុតិយអគ្គសាវកទៅអញ្ចឹងទៅនាំគ្នាធ្វើទៀនម្នាក់មួយសប្តាហ៍ហើយប្រាថ្នាជាអគ្គសាវកឆ្វេងស្ដាំសម្លាញ់ទាំងពីរហ្នឹងគឺព្រះសារីបុត្រនិងព្រះមហាមោគ្គលាហ្នឹងគឺចាប់ផ្ដើមប្រាថ្នាដើម្បីបានជាអគ្គសាវកហ្នឹងហើយរហូតដល់ព្រះសម្មាសម្ពុទ្ធព្យាករពីហ្នឹងមកទៀតទៀតហ្នឹងហើយហ្នឹងព្រះអនោមទេស័យទេណាមួយអសង្ខ័យសែនកាប់រាប់ពីផតកັບទៅវិញបើព្រះសម្មាសម្ពុទ្ធបតមុតរៈរាប់ពីផតកັບយើងនេះទៅវិញតែ100,000កັບទេហើយមួយមហាកັບនឹងយូរណាយូរមែនតើណាហើយដល់100,000កັບទៀត
គឺក្រៃលែងមែនតើណាទៀតណាយូយូនិយាយអត់កើតធ្វើមុខមិនកុំដូចយូនឹងដែរហ្នឹងហើយហើយយើងមើលព្រះថេរៈលោកទេសាកាលនោះគឺ100,000ឆ្នាំហើយតាំងពី100,000ឆ្នាំនឹងមកបើគិតពីសម័យព្រះសម្មាសម្ពុទ្ធអាណោមទេស័យហ្នឹងមួយអសង្ខ័យសែនកាប់ហ្នឹងលោកអត់ដែរស្គាល់ទុគតិមើលប៉ុននឹងប៉ុនមែនតើណាហើយមិនមែនថាចន្លោះមួយអសង្ខ័យសែនកាប់នឹងមិនមែនថាលោកមិនធ្លាប់ធ្វើបាបទេណាទេណាប៉ុន្តែទោះបីធ្លាប់ធ្វើបាបក៏បាបនឹងមិនអាចនឹងទៅឈ្នះប៉ុននឹងបានដូចប៉ុនរក្សាសិល5មួយសែនឆ្នាំហ្នឹងនឹងអត់ទៅកាន់ទុគតិក្រៃលែងមែនតើទេណាណាឃើញលោកប្រកាសថាដែរទៅកាន់ទុគតិអញ្ចឹងដោយសារប៉ុនសិល5ហ្នឹងក៏លោកមិនដែលប៉ះពាល់ដោយអនន្តរិយកម្មដែរទេលោកអាចគិតអនន្តរិយកម្មបានណាដោយការរក្សាអានិសង្ឃនៃសិល5 100,000ឆ្នាំហ្នឹងលោកត្រៃរង្គត់ទៅក្នុងវត្តសង្សារមានន័យថាអត់ប៉ះពាល់អនន្តរិយកម្មហើយបានជាមិនធ្លាក់ទៅកាន់ទុគតិពីព្រោះអនន្តរិយកម្មនេះជាកម្មទៀងហ្មងទៀតឲ្យតែណាហ៊ានធ្វើមានសម្លាប់មេដាជាដើមដឹងតែទុគតិហើយមានន័យថាលោករក្សាសិល5 100,000ឆ្នាំនេះអានិសង្ឃធ្វើឲ្យលោកមិនដែលប៉ះពាល់ដល់រហូតដល់អនន្តរិយកម្មយើងមើលគុណនៃសិល5នឹងអស្ចារ្យមែនតែនទៀតហើយយើងបានរក្សាសិល5បានឆ្នាំហើយទៀតណាយើងមើលទៀតហ្នឹងអញ្ចឹងឲ្យបានគុណណាអរិយធម៌ណាសមាទានអរិយធម៌គឺសិល5ហ្នឹងជាអរិយធម៌ហ្នឹងហើយលោករំលែងបានទេដោយអាយុវែងមានទ្រព្យច្រើនមានបញ្ញាមុខមុតហ្នឹងអ្នកដែលរក្សាសិល5ហ្នឹងជាប់មកជាអ្នកមានបញ្ញាកើតនៅក្នុងកំណើតណាណាជាអ្នកមានបញ្ញាមុខមុតដោយការសមាទានសិល5ហ្នឹងហើយតែងបាននៅឋានៈហ្នឹងទៀតឋានៈទាំង3ហ្នឹងណាគឺជាអ្នកមានអាយុវែងមានទ្រព្យច្រើនហើយមានបញ្ញាមុខមុតណាហ្នឹងដែលសិល5វាលោកបានប្ររពហើយហ្នឹងលោកតែងបានហេតុ3ហ្នឹងអញ្ចឹងយើងអាយុអត់បាន500ឆ្នាំផងទៀតបានជួបសាសនារបស់ព្រះអង្គហើយទើបតែរក្សាសិល5ហ្នឹងបានប្រមាណចំការសិល5ហ្នឹងនៅកុហកគេឆ្ងុយឡើយទេណាសមាទានសិល5មែនតែកុហកគេឆ្ងុយទេចំការតែខ្លួនឯងខឹងគេសួរខឹងហ្នឹងអត់ខឹងផងអត់ខឹងទេណាខឹងបាត់ហើយកុហកគេបាត់ហើយដាច់សិលបាត់ហើយណាចំការគេសួរថាចង់ហូបបាយអត់អាខ្លួនឯងចង់ហើយប្រាប់គេថាអត់ចង់ផងណាហ្នឹងដាច់សិលបាត់កុហកគេដឹងថាមិនដឹងហ្នឹងទេណាអញ្ចឹងគឺថារក្សាសិល5ហ្នឹងឲ្យបានម៉ត់ចត់មាំទាំទោះបីមិនបាន100,000ឆ្នាំហ្នឹងក៏ដោយបានតែប្រមាណរាត្រីទេណាហ្នឹងហើយអញ្ចឹងសូមគោរពអញ្ជើញលោកគ្រូយើងគៀកម៉ោងដែរហើយបាទបាទសូមគោរពអញ្ជើញលោកគ្រូទៀតណាបាទសាធុសូមគោរពអរគុណលោកគ្រូដោយសេចក្តីជ្រះថ្លាទៀតណាយើងស្ដាប់ព្រះថេរៈទៀតណាដាក់ព្រះថេរៈជាព្រះអរហន្តរួចចាក់ទុកហើយទៀតរក្សាសិល5ហ្នឹងបាននៅត្រៃហេតុណាណាខ្ញុំជាអ្នកមានអាយុវែងមួយមានទ្រព្យច្រើនមួយមានបញ្ញាមុខមុតមួយអញ្ចឹងស្ដាប់ព្រះថេរៈដែលជាព្រះអរហន្តដែលលោកបានសម្រេចចឹងហើយយើងចង់បានអាយុវែងចង់បានទ្រព្យច្រើនចង់បញ្ញាមុខមុតទៅធ្វើអីស្ដាប់តែឃើញចឹងទេណាឃើញចឹងថាឥឡូវខ្ញុំមានព្រះថេរៈជាបន្ទាល់ហើយតាមានព្រះថេរៈនឹងជាឧបមាហើយតាកន្លែងខ្លះយកខ្លួនខ្ញុំជាឧបមាទេណាតៃនិសរណាគមនិយៈថេ
ណាគេដែរនៅបើផ្លូវនឹងដើរទៅបានអញ្ចឹងហើយយើងទៅដើរទៅធ្វើអីទៀតទៅធ្វើអីផ្សេងទៀតណាបើចង់បានអាយុវែងចង់បានលត្រៃហេតុហ្នឹងទេណាធ្វើអញ្ចឹងដែរទៅធ្វើដោយប្រតិរៈដែរទៅអញ្ចឹងគឺលោកប្រកាសបដិបទាអីតាបដិបទាត្រៃហេតុដែលលោកបាននេះយើងធ្វើដោយលោកដែរទៅយើងបានដែរហើយយើងប្រកធ្វើអញ្ចឹងទេណាណាប៉ុន្តែនៅក្នុងនេះប្រយ័ត្នណាទេណាណាយើងមើលសាល5នេះនៅលើផែនដីនេះរអ្នករិះសាបានគត់មុតល្អបរិសុទ្ធហ្នឹងរបានដោយក្រទេណាលើកលែងតែបុគ្គលនឹងមានទិដ្ឋិវិសុទ្ធិបានគុណរបស់ទិដ្ឋិវិសុទ្ធិហ្នឹងមកយងសិលហ្នឹងទៅវិញទៀតណាវាត្រូវឆ្លងសិលហ្នឹងទេណាសិលវិសុទ្ធិហ្នឹងមកហើយបានទិដ្ឋិវិសុទ្ធិហ្នឹងមកបានទិដ្ឋិវិសុទ្ធិហ្នឹងមកមានឧបការៈមកជម្រះគ្នាវិញទៀតណាព្រោះទិដ្ឋិវិសុទ្ធិនេះជាបញ្ញាជម្រះសិលសិលជម្រះបញ្ញានេះដូច្នោះត្រូវឆ្លងឲ្យផុតត្រង់ហ្នឹងទេណាឆ្លងឲ្យផុតតែមកដល់ទិដ្ឋិវិសុទ្ធិនេះមកយើងបានហើយយើងមានសង្ឃឹមហើយសិលហ្នឹងលំបាកផុយស្រួយហ្នឹងបាទណានៅត្រង់នេះក្រំតែណាជំរាបទៅពុទ្ធបរិស័ទពុទ្ធបរិស័ទណាខ្លះប៉ាកែចូលចិត្តអួតទៀតណាចូលចិត្តអួតទី1ខោសិលគឺមុខសាវាទី1របស់មានប៉ុណ្ណេះទៅប្រាប់គេថាមានប៉ុណ្ណោះចង់អួតហ្នឹងអ្នកអួតទៅទៀតណាផុយស្រួយក្នុងមុខសាវាទនឹងមួយអាហ្នឹងដឹងច្បាស់ប្រកបហ្មងព្រោះបើមានលុយប៉ុណ្ណេះប្រាប់គេថាមានប៉ុណ្ណោះអាហ្នឹងអួតទៅទៀតណាបើមាន5ប្រាប់5អីគេក៏ចង់អួតគេនោះទៀតណាហ្នឹងឃើញតែវាផុយស្រួយចឹងទេណាហើយមួយទៀតបកលកំណាញ់ទៀតនេះប្រាប់គេច្រើនខ្លាចគេសុំមាន10ប្រាប់12អាហ្នឹងក៏នៅដែរទៀតព្រោះម៉ោងហ្នឹងកំពុងតែមាន10មកលើប្រាប់គេ12អញ្ចឹងក្រំតែកំណាញ់នេះនឹងចង់អួតហ្នឹងពិបាករក្សាសិលនឹងបំផុតហើយទៀតដូច្នោះហើយត្រូវរៀនណាទៀតណារៀនវាចាព្រះអរិយៈទាំង8ហ្នឹងឃើញថាឃើញមិនឃើញថាមិនឃើញឮថាឮមិនឮថាមិនឮពាល់ត្រូវថាពាល់ត្រូវមិនបានពាល់ត្រូវថាមិនបានពាល់ត្រូវពាល់ត្រូវនេះតាមចមោះដាហើយនឹងកាយទៀតហើយដឹងច្បាស់ដឹងច្បាស់ថាដឹងច្បាស់មិនដឹងច្បាស់ថាមិនដឹងច្បាស់ដឹងច្បាស់នេះតាមរយៈចិត្តយើងចាប់យកប៉ុណ្ណឹងមកហើយមុននឹងពោលត្រូវមើលឲ្យគិតឲ្យបានសិនមើលចិត្តសិនទេណារនឹកអត់តែដឹងអត់ទេប្រយ័ត្នបំផុតគឺអ្នកចូលចិត្តអួតនិងអ្នកកំណាញ់ទៀតខ្លាចគេសុំប្រាប់ថាមានតិចអ្នកចូលចិត្តអួតខ្លាចគេថាមិនលុយប្រាប់គេថាមានច្រើនវាខុសវាលខុសហ្នឹងយ៉ាងហ្នឹងវាខុសសាឡាលីងហ្នឹងទៅទៀតមើលយើងអញ្ចឹងអញ្ចឹងមកនឹងថាអាវិជាហ្នឹងមានមែនទេណាស្វាតអួតគេទៅវាមានបានមែនឯណាអត់ផងខុសសិលហើយបើយើងកំណាញ់មើលគេសុំទៅអ្នកដែលសុំរបស់ទ្រព្យយើងហ្នឹងទេណាអ្នកណាជួយសាងហេតុឲ្យយើងបាននៅអរិយមគ្គទេណាមិនយ៉ាងទេណាមើលមើលលោកតាជួជក់ទទួលព្រះវេស្សន្តរដាក់ទៀនឲ្យដាក់ទៀនជាលីគ្រឹស្ណាឲ្យតាជួជក់អីផែនដីអង្គើទេណាមហាបរិច្ចាគហ្នឹងទេណាហ្នឹងក៏មានឧបការៈក្នុងការជួយណាឲ្យព្រះបរមពោធិសត្វហ្នឹងបានបំរើនៅសัพพញ្ញត្តញ្ញាណនោះទៀតយើងគិតមើលអ្នកដែលសាមានតាជួជក់ទទួលត្រង់ហ្នឹងឃើញបដិគ្គាកអត់មានគុណទេណាតែព្រះវេស្សន្តរនេះមានគុណផែនដីតបអត់ជាប់ទេត្រូវរង្គើទេប៉ុន្តែសួរថាបើអត់មានតាជួជក់ទេបានអីឲ្យទៅនៅណាបានអត់មានអ្នកទទួលឲ្យអត់បានទេណាអញ្ចឹងទេណាបាទអញ្ចឹងនៅចុងម៉ោងនេះលោកគ្រូមានអវតារផ្ដាំផ្ញើដល់ពួកយើងខ្ញុំជាបូនសាសបន្ថែមទៀតសូមគ្រប់ជើងលោកគ្រូបាទសាធុបាទសូមគោរពអរគុណលោកគ្រូហើយនឹង
មានសេចក្តីរីករាយជ្រះថ្លាក្នុងព្រះធម៌ទៀតនឹងដូច្នេះពុទ្ធបរិស័ទយើងព្យាយាមណារក្សាសិលនឹងឲ្យដូចជាចាមរៃរក្សាកន្ទុយសត្វចាមរៃនឹងបើដើរចូលទៅក្នុងព្រៃក៏ទុយជាប់នៅក្នុងបលាអត់ទៅទៀតទេអត់ឲ្យដាច់កន្ទុយសុខចិត្តអត់អាហារអស់ជីវិតនឹងរក្សារោមកន្ទុយហើយដូចជាបុរសដែលមានភ្នែកតែម្ខាងរក្សាភ្នែកពីព្រោះតែខូចម្ខាងទៀតមើលលែងឃើញឬក៏ដូចជាមហាសីដែលមានបុតតែមួយរក្សាព្រោះជាទីគាប់ចិត្តនៃព្រះរាជាយ៉ាងណាយើងរក្សាសិល5នឹងឲ្យបានល្អគឺថាយើងនឹងដល់នៅទីបំផុតនៃសេចក្តីទុក្ខដោយសារសិលនេះឯងទៀតណាអញ្ចឹងនៅក្នុងហ្នឹងគឺយើងស្ដាប់រួមគ្នាយើងគិតរួមគ្នាតែដល់ទៅពេលរៀងខ្លួនអត់អាចជួយគ្នាបានទេពេលនេះដល់ពេលត្រូវរក្សាអត់មានអ្នកណាជួយអ្នកណាបានហ្នឹងដល់ការប្រតិបត្តិឬធ្វើតាមព្រះអង្គទ្រង់ត្រាស់សម្ដែងថាធរតថាគតសម្ដែងហើយរមែងញ៉ាំងបុគ្គលដែលធ្វើតាមហ្នឹងឲ្យអស់ទៅនៅសេចក្តីទុក្ខដោយប្រប័យពិតមែនអញ្ចឹងធរណាក៏ដោយសូមបីតែមួយឲ្យតែយើងធ្វើតាមគឺអស់ទៅនៅសេចក្តីទុក្ខដោយប្រប័យពិតមែនសិល5នេះឲ្យតែយើងសមាទានធ្វើតាមព្រះអង្គទៅអស់ទៅនៅសេចក្តីទុក្ខដោយប្រប័យពិតមែនពីព្រោះធរនេះព្រះអង្គអ្នកសម្ដែងជឿព្រះអង្គទៅអញ្ចឹងធរណាសូមបីតែមួយឲ្យតែយើងធ្វើតាមគឺអស់ទៅនៅសេចក្តីទុក្ខដោយប្រប័យពិតមែនហ្នឹងវាចាររបស់ព្រះដំណាមបុព្វាណាអញ្ចឹងគឺយើងសមាទានហើយយើងប្រតិបត្តិធ្វើតាមនឹងទៅទៀតណាបាទអញ្ចឹងសេចក្តីនៃមេរៀនយើងប៉ុណ្ណេះហើយស្អែកបើយើងនៅមានជីវិតយើងបានតទៅទៀតអញ្ចឹងទេណាដូច្នេះសូមគោរពជូនលោកគ្រូបានប្រមែប្រមូលមេរៀនបញ្ចប់ហើយនឹងឧទ្ទិសបុណ្យទៀតសូមគោរពអញ្ជើញលោកគ្រូបាទសាធុសូមគោរពអរគុណលោកគ្រូដោយសេចក្តីជ្រះថ្លាទៀតណាខ្ញុំគណៈកម្មាធិការក៏សូមឱកាសពីសំណាក់លោកគ្រូគ្រប់ទាំងពុទ្ធបរិស័ទទៀតដើម្បីបានសរុបបញ្ចប់ទៀតណាយើងបានឃើញណាទៀតណាគុណនៃសិល5នេះគឺរក្សាសិល5នេះបានតែត្រៃហេតុអាយុវែងមួយមានទ្រព្យឆានមួយនិងបញ្ញាមុខមុតមួយហើយទីបញ្ចប់គឺបដិសម្ពាទា4វិមោក8អភិញ្ញា6ទៀតរੂចៈទុកបានណាទៀតណាហើយមិនអស់ថាវិការទេទៀតហាមចិត្តមិនធ្វើរឿង5យ៉ាងអញ្ចឹងណាទៀតណាហើយបានព្រឹត្តនៅមហាទាននោះជារៀងរាល់ថ្ងៃទៀនសិល5ហ្នឹងជាអរិយធម៌ផងជាមហាទានផងមើលយើងស្ដាប់មកប៉ុណ្ណឹងយើងទៅរកអីទៀតក្រៅតែពីអង្គុយសមាធិសិលទៅណាអង្គុយសមាធិសិលហ្នឹងទៅបានធ្វើមហាទានហើយទៀតណាណាបានប្រតិបត្តិនៅអរិយធម៌ហើយទៀតណាហើយផលចាំយកតាមហ្នឹងទៅទៀតប៉ុណ្ណឹងយើងជឿមិនជឿទេទៀតដឹងទេទៀតគណៈទានអញ្ចឹងនៅជាចង់មកបញ្ចប់នេះខ្ញុំគណៈកម្មាធិការក៏សូមអរគុណលោកគ្រូដែលបានផ្ដល់ឱកាសឲ្យខ្ញុំគណៈខ្ញុំបានទៀតណាមិនតែខ្ញុំគណៈខ្ញុំបានទេទៀតណាលោកគ្រូផ្ដល់ឱកាសឲ្យទាំងអស់គ្នាទៀតណាហើយក្រំតែផ្ដាំទៅពុទ្ធបរិស័ទដែលជាកូនសិស្សលោកគ្រូទៀតណាណាតាំងថ្ងៃណាជួបលោកគ្រូសំដែងធម៌គង់តែនឹងលោកគ្រូហៅឡើងសំដែងធម៌ទេមិនរួចខ្លួនទេណាព្រោះលោកចង់ឲ្យយើងបានលៀបទៀតណាបានធ្វើនៅធម្មទានទៀតអញ្ចឹងគឺមិនមែនធ្វើបាបទេទេថាឯងលោកគ្រូអត់ប្រាប់ខ្ញុំមុនផងមកកន្លែងហ្នឹងហៅខ្ញុំមកទេរៀន4 5ឆ្នាំអីណាទៅប្រាប់មុនថាពោលអំពីសធាមិនទៅមើលពីសធានេះចេះពីសធាហ្នឹងអញ្ចឹងដូច្នោះជួបត្រង់ណាសួរត្រង់ហ្នឹងទៀត
អត់មានលេខខូចគេទេប្រាប់ពីសធាតែមើលពីសធាឡើងមកសំដែងបានប្រាប់ពីសធាឲ្យសំដែងសមាធិទេទៀតអញ្ចឹងមកចេះទៅបានអញ្ចឹងទេណាអញ្ចឹងពុទ្ធបរិស័ទជួបមានឱកាសបានជួបលោកគ្រូនៅទីណាទីណាហ្នឹងគង់តែមានឱកាសទេទៀតណាគង់តែមានឱកាសទេទៀតហើយនឹងហៅក្រុមអញ្ជើញឡើងសំដែងធរឡើងធម្មទេសនាទៀតណាឯរឿងនេះលោកគ្រូលោកធ្វើមកប្រមាណជា30ឆ្នាំហើយទៀតក្រុមអញ្ជើញបានឡើងគ្រប់គ្រប់គ្នាអញ្ចឹងទៀតណាណាទៀតអញ្ចឹងជាថ្មីម្ដងទៀតខ្ញុំតំណាងឲ្យគ្រូសាស្ត្រតឋានដែលជាកូនសិស្សនេះក៏សូមគោរពអរគុណលោកគ្រូដែលបានអនុគ្រោះដល់ពួកយើងខ្ញុំជាកូនសិស្សឲ្យបានមកពេញនៅធម្មទានជារឿយរឿយបាទអញ្ចឹងយើងបានទៅពេញនៅធម្មទានទៀតណាចែកបុណ្យដល់ទេវតាទៀតមានសកៈទេវរាជជាដើមទៀតណាយ៉ាងកញ្ចេកោសៈឡង្កំអង្កតតាទាំងកេរិយាមេមេកាយយេអ្នកវាចាមេអ្នកសាតិតសេសុភតੰកតੰយេសត្តាសញ្ញិណោអត្ថេយេចសត្តាអសញ្ញិណោកតੰបញ្ញៈសឡង្មៃហੰសัพពេធាគីកវន្តុតេយេតੰកតੰសុវិតិតੰតិណាងបញ្ញៈផលាំងមេយាយេចតតថនាជានន្តេទេវាគន្ធានិវេតយងសัพពេលោកម្មហេយេសត្តាជីវន្តាហារេតោកាមេនុញ្ញងអោចណាងសัพពេលភន្តុមេមេចេតសាតែសូមអរគុណលោកគ្រូសូមគោរពថ្លែងគុណលាបាទលោកគ្រូបាទសូមគោរពអរគុណសូមគោរពលាលោកគ្រូបាទ